ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាអត្ថបទកាសែតមួយទៀតដែលខ្ញុំបានដកស្រង់ពីកាសែតខ្មែរ Times បាទបងប្អូនអាចទៅមើលព័ត៌មានលម្អិតច្រើននៅទីនោះបាទឥឡូវយើងមកមើលចំណងជើងCambodian and Thai Journalists Unite in Joint Statement over Migrant Controversy បាទបងប្អូននេះជា main verb unite បាទ unite unification បាទយើងដូច United Nation នេះជា verb ប្រែមកថារួបរួមបាទឬក៏រួមគ្នាអីចឹងមកសាមគ្គីអីចឹងពាក្យហ្នឹងអញ្ចឹងយើងប្រែពីនាមមកវិញបាទអ្នកកាសែតកម្ពុជានិងថៃរួបរួមគ្នាចេញសេចក្តីថ្លែងការណ៍រួមស្ដីអំពី over ស្ដីអំពីវិវាទឬក៏ចម្រូងចម្រាស Miss Grand បាទបបរកញ្ញាអន្តរជាតិអញ្ចឹង controversy បងប្អូនជួបប្រហែលដងហើយណាបាទនេះជាចំនួនឬក៏ចម្រូងចម្រាសឬក៏វិវាទបាទឥឡូវយើងមើលអត្ថបទតែម្ដង The Club of Cambodian Journalists and the Thai Journalists Association issue a joint statement addressing the growing controversy between Miss Grand International headquartered in Thailand and Miss Grand Cambodia. The controversy has drawn attention of the citizens of both the nations. ចឹងយើងមើលបងប្អូនណាក្លឹបយើងប្រែថាក្លឹបដែរក្លឹបអ្នកកាសែតកម្ពុជាដែលហៅកាត់ថា CCJ និងសមាគមអ្នកកាសែតថៃ TJA បានចេញសេចក្តីថ្លែងការណ៍រួម issue a joint statement បាទ issue នេះជា noun ប្រែថាបញ្ហាជា verb យើងជាទូទៅប្រែថាចេញសេចក្តីថ្លែងការណ៍បាទissue a joint statement ចេញសេចក្តីថ្លែងការណ៍រួម addressing the growing controversy ដោយលើកឡើងពីចម្រូងចម្រាសគឺពីវិវាទដែលកំពុងតែកើនឡើងបាទ growing រវាងបវរកញ្ញាអន្តរជាតិបាទ Miss Grand International ដែលមានទីស្នាក់ការនៅក្នុងប្រទេសថៃនិង Miss Grand Cambodia The controversy has drawn attention បាទ draw attention ហ្នឹងទាញចំណាប់អារម្មណ៍បាទវិវាទឬក៏ចម្រូងចម្រាសបានទាញចំណាប់អារម្មណ៍នៃប្រជាពលរដ្ឋនៃប្រទេសទាំងពីរបាទof the citizens of both the nations អញ្ចឹងបងប្អូនមើលពាក្យតាមហ្នឹងណាបាទណាបាទ citizen នេះប្រជាពលរដ្ឋបាទឥឡូវយើងបន្ត In the joint statement the CCJ and TJA express concern over ongoing media coverage, warning that it could exacerbate tension between two parties. In an effort to find a solution, the leadership of the CCJ and TJA held an emergency online meeting on 10 October 2024 to discuss the incidents and offer the following recommendations. នៅក្នុងសេចក្តីថ្លែងការណ៍រួមក្លឹបអ្នកកាសែតកម្ពុជានិងសមាគមអ្នកកាសែតថៃសម្ដែងនៅក្តីបារម្ភស្តីពីការបន្តផ្សព្វផ្សាយដោយប្រមានថាវាអាចបាទ it could exacerbate ហ្នឹងគឺធ្វើឲ្យភាពតានតឹងកាន់តែរីកធំឡើងដោយប្រមានថាវាអាចធ្វើឲ្យភាពតានតឹងកាន់តែអាក្រក់ឡើងរវាងភាគីទាំងពីរ In an effort to find a solution ក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីស្វែងរកដំណោះស្រាយថ្នាក់ដឹកនាំនៃក្លឹបអ្នកកាសែតកម្ពុជានិងសមាគមកាសែតថៃបានបើកយើងមើលខាងកន្លែងនេះបាទកិច្ចប្រជុំតាមអនឡាញបន្ទាន់មួយបាទ emergency កាលពីថ្ងៃទី10 តុលាឆ្នាំ 2024 ដើម្បីពិភាក្សាពីឧបទ្ទហេតុ
incidents បាទអ្វីដែលកើតឡើងយ៉ាងឧបតិហេតុនិងផ្ដល់ជាអនុសាសន៍ដូចខាងក្រោមបាទ recommendation ឬក៏សំណើដូចខាងក្រោមសំណើទាំង3នេះបាទយើងមើលទី1 urge both the companies to resolve their dispute swiftly to prevent further escalation បងប្អូនមើលពី adverb ណាបាទ swiftly ឲ្យបានលឿនតាមដែលអាចធ្វើបានបាទស្មើពី as soon as possible ជំរុញបាទ urge ជំរុញក្រុមហ៊ុនទាំងពីរឲ្យដោះស្រាយចំនួនឲ្យបានលឿនតាមដែលអាចធ្វើបានដើម្បីការពាររារាំងការរីករាលដាលកាន់តែធំឡើង urge the news media outlets in both countries to act responsibly and refrain from exploiting the situation for their personal gain ជំរុញនៅប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននៅក្នុងប្រទេសទាំងពីរឲ្យមានការប្រុងប្រយ័ត្នបាទ to act responsibly ក្នុងធ្វើអីឲ្យមានការទទួលខុសត្រូវឬអញ្ចឹងយើងប្រើយកសេចក្តីមកឲ្យមានការប្រុងប្រយ័ត្ននិងជៀសវាង refrain ជៀសវាងការប្រើប្រាស់ស្ថានភាពដើម្បីកេងចំណេញឬក៏ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនបាទ exploit នេះគឺកាលណាជា verb ដែរយើងប្រើស្ថានភាពដើម្បីកេងចំណេញដើម្បីប្រយោជន៍ទៅលើក្រុមហ៊ុនឬក៏ប្រយោជន៍ផ្ទាល់ខ្លួនបាទ exploit requested social media user of both the countries to carefully consider the potential consequences before participating in this controversy ស្នើឲ្យអ្នកប្រើប្រាស់ប្រព័ន្ធ social media នៃប្រទេសទាំងពីរធ្វើការពិចារណាឲ្យបានច្បាស់លាស់ពីផលវិបាកដែលអាចកើតមានមុនពេលចែកចាយនៅព័ត៌មានដែលតាក់ទងពីចំនួនឬចម្រូងចម្រាសនេះ The statement concluded with both CCJ and TJA expressing hope that the controversy between the two companies is resolved quickly without any further escalation, ensuring it doesn't negatively impact the relationships between the people of Cambodia and Thailand សេចក្តីថ្លែងការណ៍បានបញ្ចប់ដោយចឹងកន្លែង clear នេះយើងអាចប្រែថាជាចុងក្រោយហ្នឹងជាចុងក្រោយក្លឹបអ្នកកាសែតកម្ពុជានិងសមាគមអ្នកកាសែតថៃសង្ឃឹមថា expressing hope that សង្ឃឹមថាវិវាទរវាងក្រុមហ៊ុនទាំងពីរនឹងត្រូវដោះស្រាយភ្លាមដោយមិនបណ្ដោយឲ្យមានការរីករាលដាលថែមទៀតដោយធានាថាចំនួននេះមិនបានប៉ះពាល់ជាអវិជ្ជមានទៅលើទំនាក់ទំនងរវាងប្រជាជននៃប្រទេសទាំងពីរប្រទេសកម្ពុជានិងប្រទេសថៃ